Welcome to G-Wintano. សម្បរភូមិបកគូធំហុំរសតែ2អ្នកទៀតប៉ុណ្ណោះអ្នកដើរចូលនេះសិតតែអ្នកធ្លាក់ទេអមៀនញ៉ាំនឹងមកពធាវកាច់ You are it dad គេក៏ទៅខ្លួនអមៀនអមីថ្ងៃឥឡូវចាំបាយដាក់មែដាក់នេះមកថ្ងៃសាមកថ្ងៃសាមនថ្ងៃសតែឯងថ្ងៃសតែបងអូនមើលហើយបងអូនកញ្ញាលីស្អាមានអ្នកថតណែវិញមកធ្វើខ្សិចខ្សាប់អីទេឆ្ងាញ់មានឆ្ងាញ់ទេអាហ្នឹងមើលឡើងទៅបានដល់ចាំទេការចំណត្រីរបស់បងអូនគឺចំណមកល្អទី1គឺវាមានគេហៅថាឈូស៊ីគេយកឈូស៊ីហ្នឹងវាມັນធ្វើឲ្យត្រីហ្នឹងវាស្ងួតក្រៀមខ្សោះជាតិអូខេឥឡូវយើងធ្វើការភ្លក់ធម្មតាហ្នឹងវាមិនទៅបុកក្រៀវហ៎ពីណាអ្នកធ្វើជីវីអ្នកធ្វើហ៎មហូបនេះមើលទៅពិតជាប្របាក់ទទួលយកខ្លាំងវាអត់មានសុភមង្គលការរៀបចំវាគ្មានការយកចិត្តទុកដាក់បងញ៉ាំបាយហៅកន្លែងស្អីផ្សេងបាយមីបើសិនដាក់ឲ្យគេញ៉ាំញ៉ាំហើយគេជះចោលបណ្ដាមុខទៀតមកហូបនេះបើលើដាក់ញើគេយកចាក់ចោលដល់អត់មិនចាំមកចាំវាអត់វាស្អាតចង់ផៅនៅស្ទើរស្នាដៃញ៉ាំញ៉ាំអូនហើយយ៉ាអញ្ចឹងគឺថាវីដេអូនេះគឺមានតែប៉ុណ្្នឹងចប់ត្រឹមហ្នឹងហើយតើបងខ្ញុំមិនគិតថាខ្ញុំនឹងធ្វើវីដេអូនេះទេប៉ុន្តែខ្ញុំកំពុងតែធ្វើមកហូបហើយបងខ្ញុំក៏យកទូរស័ព្ទមកថតអើខ្ញុំក៏សម្រាប់ចិត្តតែប
ហូតែមកធ្វើជាវីដេអូមួយតែមកទៅអញ្ចឹងទៅខំតានេះនឹងអាចស្រាយឲ្យចំពោះការថតអត់ស្អាតបានល្អតែបងអូនខ្ញុំគាត់ចង់រៀនថតអញ្ចឹងមែនអ្នកនរខ្ញុំជួយចិត្តវីដេអូនេះកុំភ្លេចចុច like ម្នាក់មួយហើយមែនបងស្មីគាត់ចុច subscribe ហើយបើក notification ដើម្បីទទួលវីដេអូថ្មីៗរបស់ខ្ញុំបាទអរគុណច្រើនជួយលាជួបគ្នាវីដេអូក្រោយ